ិនដឹងជាមានគំនុំអ្វីឬក៏មូលហេតុអ្វីទេបានជាក្មេងទំនើងចិត្ត20នាក់ឯណោះបានកាន់ដាវសាមូរ៉ៃចូលទៅកាប់មនុស្សនិងបំផ្លាញទ្រព្យសម្បត្តិនៅក្នុងហាងអ៊ីនធឺណិតមួយកន្លែងដែលមានយីហោ KTK ក្នុងនោះសមត្ថកិច្ចចាប់បានមនុស្ស2នាក់ក្មេងទំនើងចំនួន2នាក់ត្រូវបានសមត្ថកិច្ចចាប់ឃាត់ក្រោយពីពួកគេព្រមទាំងបាក់ពួកជិត20នាក់ផ្សេងទៀតបានកាន់ដាវចូលទៅដេញកាប់មនុស្សនិងបំផ្លាញទ្រព្យសម្បត្តិនៅក្នុងហាងអ៊ីនធឺណិតKTK ស្ថិតនៅក្នុងសង្កាត់បឹងកក់ទី2ខណ្ឌទួលគោកកាលពីរសៀលថ្ងៃទី5ខែវិច្ឆិកាម្សិលមិញសាកសួរដែលបានឃើញហេតុការណ៍នោះបាននិយាយថាដំបូងគេឃើញមានយុវជនចំនួន4នាក់ដែលមានស្រី2នាក់បានមកជួបជុំគ្នានៅក្នុងផ្ទះខាងលើស្រាប់តែបន្តិចក្រោយមកក៏មានយុវជនមួយចំនួនទៀតដែលមានគ្នារហូតដល់ជិត20នាក់ឯណោះជិះម៉ូតូប្រមាណ10គ្រឿងក៏បានមកដល់ហើយអ្នកដែលអង្គុយខាងក្រោយក៏បាននាំគ្នាដកដាវនិងដែកកំណាត់រួចក៏សម្រុកចូលទៅក្នុងផ្ទះនោះនិងដេញកាប់យុវជន6នាក់ទៀតព្រមទាំងបំផ្លាញទ្រព្យសម្បត្តិនៅក្នុងនោះបណ្ដាលឲ្យខូចខាតកុំព្យូទ័រចំនួន4គ្រឿងម៉ូតូ2គ្រឿងចំណែកឯមនុស្សរងរបួសធ្ងន់ស្រាលចំនួន3នាក់ក្រោយកើតហេតុភ្លាមនោះដែរសមត្ថកិច្ចក៏បានទៅដល់ហើយឃាត់ខ្លួនបានជនបង្កចំនួន2នាក់នៅនឹងកន្លែងដែលទី1មានឈ្មោះជុំជុនពលរាំងសីហៅតៅហ៊ូអាយុ17ឆ្នាំជាសិស្សវិទ្យាល័យអន្តរទេវីស្នាក់នៅផ្ទះលេខ355ផ្លូវលំសង្កាត់ទួលសង្កាខណ្ឌរិស័យកែវនិងទី2មានឈ្មោះច័ន្ទកកដាហៅដាអាយុ18ឆ្នាំសិស្សវិទ្យាល័យបឹងត្របែកស្នាក់នៅផ្ទះលេខ36ផ្លូវលេខ368សង្កាត់បឹងទៀងកងទី3ខណ្ឌចំការមនបច្ចុប្បន្នជនបង្ករួមទាំងវត្ថុតាងត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌទួលគោកដើម្បីកសាងសំណុំរឿងចាត់ការទៅតាមនីតិវិធី